បាទហ្នឹងហើយសូមគោរពជំរាបសួរដល់បងប្អូនជនភូសាច់បងប្អូនរបស់កងទ័ពពីមុខអស់គ្នាសប្តាហ៍នេះខ្ញុំ stress ពេកចឹងចិត្តខ្ញុំនឹកលឹកទៅបងប្អូននៅជួរមុខនិងបងប្អូនភាសឹងអស់គ្នាអញ្ចឹងខ្ញុំសូមការអធិស្ឋានដល់ពងពោះសប្តាហ៍នេះខ្ញុំអត់បានទៅទេដោយសារ stress ពេក stress មើលឃើញទស្សនភាពមើលឃើញអីទៅឃើញពិបាកអញ្ចឹងមិនមែនថាខ្ញុំរៀនថយខ្ញុំអត់រៀនថយទេប៉ុន្តែសប្តាហ៍នេះសូមការអធិស្ឋានខ្ញុំសូមទៅពេលវេលាសម្រាប់ខ្លួនខ្ញុំបន្តិចទៅសម្រាប់ relax relax 2ថ្ងៃអីសិនអញ្ចឹងចាំមើលសប្តាហ៍ក្រោយខ្ញុំនឹងនៅតែបន្តធ្វើការងារបន្តដំណើរខ្មែររួបរួមតែមួយបេះដូងខ្មែរតែមួយខ្មែរជួយខ្មែរហ្នឹងហើយកាសមួយបាត់ពួកខ្មែរយើង។